Bismillahirrahmanirrahim. Alhamdulillah wassalatu wassalamu ala Rasulillah wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah thai ni yeung chuop khnia saji thmey chmuoy nang video klei klei tae tong te nang veiko pisarap. Dal thai ni khnyom nang leuk lang ampi lomhat muoy dal tae tong te nang video mon. Chang lomhat ni kee tae tong te nang al af'alul khamsah. Chang yeung meu al af'alul khamsah tamrong tieng 5 bo hoy kee mien taf'alan yaf'alan taf'aluna yaf'aluna taf'alina គឺ ទម្រង់ ទាំង 5 នេះ គួរ គោ 3 ទន្ទិញ ឲ្យ បាន ចាំ នឹង មាត់ ងាយ ស្រួល សម្រាប់ យើង យក ពាក្យ ជា កិរិយា សព្ទ អល មូដារិយ ហ្វាល មូដារិយ មក គឺ យើង ងាយ នឹង ផ្ដោ វា ទៅ ជា ទម្រង់ ទាំង 5 បែប នេះ អញ្ចឹង យើង មើល ទម្រង់ ទាំង 5 របស់ វា ខ្ញុំ សរសេរ នៅ ខាង ក្រោម នេះ គឺ មាន ដូច ដែល មាន នៅ ខាង លើ អញ្ចឹង គឺ តាហ្វាឡានី យាហ្វាឡានី តាហ្វាឡានី អតាហ្វាឡូណ យាហ្វាឡូណ តាហ្វាឌីណ គឺ ជា ទម្រង់ ទាំង 5 របស់ អល អាហ្វអាល អល ខំសា អញ្ចឹង សួរ ថា តាហ្វាឡានី កិរិយា សព្ទ របស់ វា ចេញ មក ពី ណា គឺ ចេញ មក ពី យាហ្វអាលូ យាហ្វអាលូ គឺ គេ មាន អាលីហ្វុន អ៊ីស្នៃន គេ មាន វ៉ាវ អល-ជាម៉ា គេ មាន យា អល-មុខាតាបា អញ្ចឹង វា គួប សំ ជាមួយ នឹង អាលីហ្វុន អ៊ីស្នៃន វ៉ាវ អល-ជាម៉ា យា អល-មុខាតាបា គឺ ចូល ទៅ ក្នុង កិរិយា សព្ទ ប្រភេទ នេះ فعل يفعل يفعل فعل يفعل يفعلان تفعلان تفعلون يفعلون ចឹង យើង មក មើល ពាក្យ ដែល យើង ត្រូវ ផ្លាស់ ប្ដូរ វា ទៅ ជា ទម្រង់ កិរិយា សព្ទ អល អាហ្វអាល អល ខំសា ចឹង ខ្ញុំ ឲ្យ ពាក្យ يكتبو يكتبو ចឹង ពាក្យ នេះ គឺ ជា فعلون مضارع គឺ ជា فعلون مضارع យើង បែរ ទៅ និយម ន័យ របស់ យើង វិញ គឺ អល អាហ្វអាល អល ខំសា គឺ ជា រលរល គឺ រលរល ហ្វាលុន មូដារិ ដែល ភ្ជាប់ ជាមួយ នឹង វា នៅ អ្វី ខ្លះ នៅ អាលីហ្វុន អ៊ីស្នៃន នៅ វ៉ាវ អល-ជាម៉ា និង យា អល-មុខាតាបា អញ្ចឹង សូម ប្ដូរ កិរិយា សព្ទ យាក់ទូប៊ ទៅ ជា ទម្រង់ អល អាហ្វអាល អល ខំសា ទី 1 តាហ្វអាឡានី យាក់ទូប៊ ណា យាក់ទូប៊ យើង ប្ដូរ ទៅ ជា តាក់ទូបានីយើងបដូរតមកទៀតយ៉ាហ្វអាឡានីយើងបដូរទៅជាយកទូបានីតាក់ទូបានីអ្នកទាំងពីរសរសេរយកទូបានីគាត់ទាំងពីរសរសេរយើងបដូរតទៅទៀតតាហ្វអាលូណាតាហ្វអាលូណាយើងបដូរបានទៅជាតាក់ទូប៊ូណាពួកអ្នកសរសេរឬក៏ពួកអ្នកកំពុងសរសេរតាក់ទូប៊ូណាយើងបដូរតមកទៀតយ៉ាហ្វអាលូណាយើងបដូរបានទៅជាយកទូប៊ូណាអូខេកំពុងតែសរសេរទម្រង់ចុងក្រោយគឺតាហ្វាលីណាតាហ្វាលីណាយើងបានយកបដូរទៅជាតាក់ទូប៊ីណាជាមួយនឹងយ៉ាអល់មូខាតាបាអញ្ចឹងសង្ឃឹមថាយើងអាចយល់អស់គ្នាពាក្យមួយទៀតយ៉ាត់រូស៊ូគាត់រៀនគាត់សិក្សាអញ្ចឹងយើងបដូរទៅគ្នាទី1គឺយ៉ាត់រូស៊ូយើងបដូរទម្រង់ទី1សិនតាត់រូសានីបដូរទម្រង់ទី2យ៉ាត់រូសានីទម្រង់ទី3តាត់ទូរូស៊ូណាទម្រង់ទី4គឺយ៉ាដរូស៊ូណាទម្រង់ទី5ចុងក្រោយគឺតាត់
tadrusina tadrusina ចឹង បើសិន ជា យើង យល់ ជាមួយ នឹង ទម្រង់ ទាំង 5 នេះ យើង នឹង អាច យក ហ្វាលុន មុដារៈ ដតី ទៀត មក បំលែង មក បដូរ ទៅ ជា ទម្រង់ ដោយ ដែល មាន នៅ ខាង ដើម នេះ បាន ចឹង សូម បញ្ចប់ ដោយ វិលលាហិ តូហ្វីក វលហ៊ីដាយ والسلام عليكم ورحمة الله وبركاته.